Chắc liệp số bông bộ tỏ khné ngay nàyខ្ញុំ một hai phí rồi biệp kho tray này chỉ mùi bên bò cho chín bông nó dương đã scot nốt vô tơ rùm lính ở về làng trường tróng scot nốt nàyខ្ញុំដាក់ចំនួនមួយកូនចានចង្កឹះវាស្មើនឹង40រៀលបាយមកយើងដាក់ខ្ទឹមចូលខ្ទឹមសចិញ្ច្រាំហើយយើងបំពងខ្ទឹមហ្នឹងឲ្យពេលស្ករឡើងពងត្រកជើងក្រងមិនយើងដាក់ខ្ទឹមចូលដាក់ទឹកត្រីចូលទឹកត្រី30រៀលបាយហើយម្រេចនេះដាក់យើងច្រើនណាដាក់មួយស្ព្រាបាយកំប៉ុងព្រោះអីយើងខត្រីយើងត្រូវការវានឹងហឹរបន្តិចដើម្បីកាត់ឆ្អាបផងដាក់អំបិលមាត់ហ្នឹងចូលមួយស្ព្រាកាហ្វេហើយខ្ញុំដាក់ប៊ីចេងចំនួន1ស្ព្រាកាហ្វេបងប្អូនដែលគាត់មិនញ៉ាំប៊ីចេងក៏មិនបាច់ដាក់ហើយនឹងដាក់ម្សៅស៊ុបមាន់ចំនួន1ស្ព្រាបាយចុះបន្ទាប់ពីគ្រឿងហ្នឹងវារលាយចូលគ្នាឈ្ងុយណាហើយបន្ទាប់មកយើងចាស់នេះពេញប៉ោះយើងពុះ1ជា2ទៅណាព្រោះយើងខយើងត្រូវដាក់ពេញប៉ោះធំព្រោះវាលួយឲ្យខ្ញុំដាក់ពេញប៉ោះត្រៀបទៅក្រោមខ្លះដើម្បីត្រាប់ត្រីតោះមកនេះចានេះត្រីគឺត្រីប្រធូខ្ញុំលាងទឹកស្អាតទៅហើយចំនួនកន្លះគីឡូហើយយកវាមករៀបចូលនៅក្នុងឆ្នាំងទៅមកយើងក្របគម្របវាប្រហែលជា5នាទីយើងបើកមើលម្ដងទៅដើម្បីចេញជាតិឆ្អាបពីត្រីហ្នឹងចាឥឡូវនេះ5នាទីកន្លងទៅហើយឥឡូវយើងបើកមើលវាម្ដងទៅចាឃើញថាទឹកវារីងទេព្រោះអីវាទឹកវាចេញមកពីពេញប៉ោះវាលិចត្រីយើងល្មមអញ្ចឹងខ្ញុំដាក់ដើមខ្ទឹមបើបងប្អូនដែលគាត់អត់ចូលចិត្តញ៉ាំមិនដាក់ក៏បានតែខ្ញុំចូលចិត្តដាក់ដើមខ្ទឹមតែយើងយកដាក់ដើមក្បាលគល់វាហ្នឹងហើយដាក់ចូលទៅឲ្យមានជាតិបន្លែហើយចំពោះខត្រីបងប្អូនកុំឲ្យកូរកុំឲ្យច្បល់វាវឹកវរណាព្រោះអីត្រីនឹងបាយសាច់វាអត់ឆ្ងាញ់វាគួរចង់ញ៉ាំចាឥឡូវយើងបើកមើលម្ដងទៀតចាប់ពេលនេះគឺខ្ញុំនឹងថែមទឹកស្អាតចូលទៅឲ្យលីងលិចត្រីបន្តិចចាប៉ុណ្ណឹងហើយយើងចាប់ដើមងាស់វាបន្តទៀតរហូតដល់ត្រីយើងវាចូលជាតិល្អហើយឆ្ងាញ់ចាំបងប្អូនឥឡូវនេះខត្រីតែខ្ញុំខហ្នឹងរយៈពេល1ម៉ោងឃើញថាវាឆ្អិនហើយពេញប៉ោះក៏លួចអស់ដែរចាំខ្ញុំភ្លក់មករសជាតិវាហើយគឺផ្អែមប្រៃជូរហឹរម្រេចល្មមណាចឹងដាក់ស្លឹកខ្ទឹមរោយទៅតែមកបិទភ្លើងបានហើយ
ប្អូនរៀបរយហើយឥឡូវខ្ញុំមើលសាច់ត្រីចាប់ភ្លក់វាមើលសាច់ត្រីនេះវាចូលគ្នាជាមួយនឹងខនឹងមែនតើឆ្ងាញ់ណាស់បងប្អូនចាក៏សូមអរគុណបងប្អូនផងដែរតាមដានទស្សនារាល់វីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀត